Dear Father, it's me. Father, it's me. កូនពិតជាឯកាតាប៉ាឬកូនហៅទេ មានរឿងរ៉ាវជាច្រើន I got something to say. ហត់ឯងមកអង្គុយឡើយហ្នឹងទៅអី? អូខ្ញុំចាំកូនហ្មង។ ចាំមិនក៏មិនចូលក្នុង? អត់ហ៊ានចូលទេ។ ខ្លាចស្អីគេមានថាអីចូលទៅ? អត់ទេកូនវាមកធ្វើការនៅនឹងណាហើយមិនដឹងថាវាចេញព្រឹកល្ងាចទេនេះប៉ុន្តែខ្ញុំមកចាំវា។ អូយចោលឯងមិនក៏មិនទេទៅកូនទូរស័ព្ទមាននេះ។ អូមិនហ៊ានទេបងហេលោកវាជាប់ប្រជុំជាប់ធ្វើការអីវាស្ដីឲ្យ អូយចុះមិនក៏មិនចាំនៅផ្ទះបើចាំនៅនឹងក្តៅណា។ អមអីទេព្រោះខ្ញុំចាំវាឲ្យវាចេញមកយកខ្ញុំទៅពិនិត្យសុខភាព។ អូចោលឯងឈឺអីគេ? អត់ឈឺអីទេគ្រាន់តែដល់ថ្ងៃដល់ខែហ្នឹងត្រូវទៅពិនិត្យសុខភាពហ្នឹងបង។ អូអញ្ចឹងហ៎? បាទ។ អញ្ចឹងខ្ញុំទៅហើយចឹងអង្គុយចាំទៀតទេអញ្ចឹងហ៎? បាទអញ្ជើញចុះ។ ចា ខ្ញុំ ចា ចាំវានៅហ្នឹងបានហើយ។ ចា។ ពូមិនក៏ពូមកអង្គុយនៅចំណតឡានចឹង? ពូចាំកូន។ កូនពូធ្វើការនៅក្នុងហ្នឹង ហ្នឹងហើយធ្វើការក្នុងហ្នឹង។ ពូអាចអញ្ជើញទៅអង្គុយក្នុងបានពូ? ទេគេស្ដីឲ្យក្មួយ។ អូអត់អីទេពូពូអង្គុយហ្នឹងកន្លែងគេ parking កន្លែងអីកន្លែងគេបើកឡានចូលឡានខ្លាចគេប៉ះពៀពូហ៎។ មិនអីទេអង្គុយនឹងបានហើយមិនអី មិន ទេ អីទេពូមកបើកូនពូធ្វើការនៅក្នុងហ្នឹងពូអញ្ជើញអង្គុយក្នុងមកអត់អីទេមកពូងើបមកបាទពូអញ្ជើញអង្គុយនៅហ្នឹងមក។ បាទ។ អត់អីទេពូថ្ងៃក្រោយពេលដែលពូមកចាំកូនពូអីពូអាចអញ្ជើញអង្គុយនឹងបានអត់អីទេ។ ឃើញកន្លែងគេស្អាតស្អាតចឹងចេះមិនហ៊ានក្មួយ។ មិនអីទេពូបានអឺនិយាយចឹងពូថាចាំកូនហ្នឹងចាំធ្វើអី? ចាំកូនគេនាំទៅពិនិត្យសុខភាពហើយឮថាយកទៅពិនិត្យនៅស្រុកក្រៅ។ អញ្ចឹងហ៎? បាទ។ អូពូទៅពិនិត្យសុខភាពនៅស្រុកក្រៅបើន័យថាពូរឿងគួរសមដែរជីវភាពមិនអត់ពេកនេះពូ។ បាទ។ ប៉ុន្តែពូមើលទៅដូចកំសត់ម៉េះ? ហេឃើញកន្លែងគេល្អមិនហ៊ានចូលយើងលឹះចាស់។ ពូពូមើលទៅដូចជារឿងចាស់ចាស់កំព្រានេះ។ ទេមានកូនមានអីដែរហ្នឹង។ ប៉ុន្តែមើលទៅបែបកូនមិនសូវនៅបានជួយមើលការគាត់ត្រូវដិតដល់ណាពូណោះ។ គ្នាធ្វើការ។ ត្រូវហើយពូ។ បាទ។ ត្រូវហើយតោះដល់ពូចិត្តធ្ងន់បន្តិច។ បាទ។ ណែពូឥឡូវនេះពូនៅ Fairfield នេះជាន់ទី25គឺគេកំពុងរៀបចំកម្មវិធីសិក្ខាសាលាពិសេសមួយពូធ្លាប់ស្គាល់ក្រុមហ៊ុនទេសចរ Sky King ដែរ? Sky King លក់សំបុត្រយន្តហោះធ្វើវីសាអី ហ្នឹងហើយពូឥឡូវនេះ Sky King កំពុងតែល្បីមួយទៀតគឺល្បីខាងមានសេវាទទួលភ្ញៀវទៅពិនិត្យជំងឺពិនិត្យសុខភាពនៅប្រទេសម៉ាឡេស៊ីបាទតែ Sky King គឺគាត់មាន license មានអីត្រឹមត្រូវជាមួយនឹងមន្ទីរពេទ្យនៅខាងម៉ាឡេស៊ីមន្ទីរពេទ្យល្បីល្បីបាទជាពូចង់ទៅមន្ទីរពេទ្យល្បីមួយណាក៏បានដែរអញ្ចឹងណា បាទ ពូទៅពិនិត្យសុខភាពអីនេះគេមានកញ្ចប់ងារពិសេសហើយតម្លៃសមរម្យឯងពូតម្លៃដូចជាតែ300ជាងអីហ្នឹងពូទៅគេមានទាំងសំបុត្រយន្តហោះទាំងការស្នាក់នៅឡានមកទទួលយើងពីពលានទៅកន្លែងស្នាក់នៅនៅម៉ាឡេស៊ីឧទាហរណ៍យើងទៅដល់ហើយឡានជូនពីកន្លែងយើងស្នាក់នៅម៉ាឡេស៊ីមកពលានវិញទៀតពេលដែលយើងត្រឡប់មកពីខ្មែរវិញណាពូអញ្ចឹងវាស្រួលអញ្ចឹងហើយបើសិនជាពូទៅជាមួយនឹងក្រុមហ៊ុន Sky King ទៅចំថ្ងៃបានន័យថា deadline មួយដែលក្រុមហ៊ុនគឺមានអ្នកបកប្រែទៅពូទៅជាមួយគេទៅអត់មានពិបាកទេបានន័យថាឧទាហរណ៍ពូទៅម្នាក់មានកូនជូនទៅម្នាក់ទៀតវាត្រូវអស់លុយសវត្ថកវ៉ាស់ពីរដងមិនអញ្ចឹងហ៎? ហើយ។ ប៉ុន្តែមិនបាច់ទេពូអាចទៅតែម្នាក់ឯងក៏បានដែរគេមានអ្នកបកប្រែគេនៅទៅដល់ពេទ្យទៅដល់អីពូអត់មានពិបាកថាខ្លះអត់ចេះភាសាបាក់និយាយទេអញ្ចឹងកូនពូគ្រាន់តែជូនទៅដល់ពលានទៅពូទៅជាមួយនឹងខាងក្រុមការងារដែល Sky King រៀបចំទៅបាទហើយដល់ពេលមកវិញពូចាំយកតែនៅពលានខ្មែរទៅហើយបាត់តែអត់មានអីពិបាកទេពូអាចទៅតែឯងបានកុំបារម្ភថាអូយន្តហោះឆ្ងាយធ្វើដំណើរផ្លូវឆ្ងាយខ្លាចអត់មានពិបាកទេពូអញ្ចឹងណា។ សំខាន់ណាស់បើខាង Sky King នឹងគេរៀបចំពូទុកចិត្ត។ ហ្នឹងហើយពូខ្ញុំក៏ទុកចិត្តលើ Sky King 100%ដែរដោយសារក្រុមហ៊ុន Sky King គឺគេមានទីតាំងរបស់គេច្បាស់លាស់ណា Stop DN ហ្នឹងពូទៅដល់ឃើញប្រព័ន្ធណាននៅកែងហ្នឹងហើយមួយទៀតគឺគេមានណបុគ្គលិករបស់គេនៅខាងម៉ាឡេស៊ីនោះច្រើនណាអញ្ចឹងយើងអត់បារម្ភទេពេលទៅដល់នោះយើងអត់បារម្ភថាហេហាអីទេហើយថ្ងៃហ្នឹងម្ដាយខ្ញុំក៏មកដែរចាំខ្ញុំនាំពូឲ្យស្គាល់ម្ដាយខ្ញុំគាត់មកសិក្ខាសាលាហ្នឹងដែរ ចឹងបានគ្នា។ បាទហើយមិនម៉េចខ្ញុំបានជួបដុកទ័រធំទៀតមកពីខាងពេទ្យ Thomson ណាអីតោះឥឡូវតោះពូជើញទៅមកពូម៉ាក់ខ្ញុំហ៎។ អូនឹងម៉ាក់ហ្នឹងបង ម៉ាក់បងស្រីខ្ញុំមែន? ហើយម្ដាយហូខ្ញុំជួបអូននឹងក្រុមតា បាទ។ ចា។ អូចឹងស្គាល់គ្នាហើយចឹងហ៎? មិនស្គាល់ទេជួបគាត់អង្គុយចាំកូននឹងក្រោមនោះ។ បាទចឹងម៉ាក់ខ្ញុំក៏មកដែរម៉ាក់ថ្ងៃនេះខ្ញុំអញ្ជើញគាត់មកខាងគេរៀបចំសិក្ខាសាលាដែលខាង Sky King រៀបចំមួយខាងមន្ទីរពេទ្យនៅម៉ាឡេស៊ីនេះគាត់មកស្ដាប់ដែរ អូ ដោយសារគាត់ក៏ត្រូវពិនិត្យសុខភាពនៅខាងម៉ាឡេដែរគាត់មិនដឹងទៅតាមណាតាមណីអញ្ចឹងឥឡូវយើងមកដល់ហ្នឹងគឺត្រូវម៉ាច់ហើយឥឡូវយើងចូលទាំងអស់គ្នា។ ហ្នឹង ហ្នឹង ហើយ ហើយបានគ្នា។ ណាមកចូលទាំងអស់គ្នាមកចឹង។ បាទអញ្ចឹងឥឡូវនេះគឺលែងពិបាកហើយសម្រាប់អ្នកដែលគាត់មានបំណងចង់ទៅពិនិត្យសុខភាពឬក៏ចង់ព្យាបាលជំងឺនៅប្រទេសម៉ាឡេស៊ីឥឡូវនេះបាទគឺក្រុមហ៊ុនទេសចរ Sky King បាទគឺមិនត្រឹមតែបាទល្បីល្បាញនៅក្នុងការលក់សំបុត្រយន្តហោះបាទឬក៏ការធ្វើវីសាទេឥឡូវនេះគឺថែមសេវាកម្មជូនមួយទៀតដែលកំពុងតែទទួលបានការគាំទ្រខ្លាំងមែនទែននោះបាទគឺសេវាជូនភ្ញៀវទៅមន្ទីរពេទ្យល្បីៗនៅខាងប្រទេសម៉ាឡេស៊ីទៀតបាទនិយាយទៅគឺខាង Sky King គេរៀបចំជូនមួយសេតតែម្ដងបាទអញ្ចឹងសម្រាប់យើងដែលមានភារៈរវល់អត់បានជូនឪពុកម្ដាយឬក៏លោកតាអ្នកយាយ។